ខ្ញុំជាសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាតើការចងចាំរបស់អ្នកពិតជាទន់ខ្សោយមែនដែរឬទេដើម្បីឲ្យការចងចាំរបស់អ្នកខ្លាំងឡើងវិញតើយើងត្រូវធ្វើដូចម្ដេចការចងចាំខ្សោយគួរធ្វើយ៉ាងម៉េចទៅប្រសិនបើជាការចងចាំរបស់អ្នកខ្សោយអ្នកគួរអនុវត្តតាមនីតិវិធីខាងក្រោមនេះតើអ្វីទៅជាការចងចាំគួរតែចំណាយពេល10នាទីជារៀងរាល់ថ្ងៃដើម្បីចងចាំនៅកន្លែងទាំងឡាយណាដែលទុករបស់ប្រើប្រាស់ជាប្រចាំថ្ងៃនៅពេលដែលអ្នកធ្វើបែបនេះយូរយូរនោះការចងចាំរបស់អ្នកនឹងអាចប្រសើរឡើងវិញ2អ្នកអាចចំណាយពេល1នាទីជារៀងរាល់ថ្ងៃដើម្បីចងចាំឈ្មោះមនុស្សដែលអ្នកទើបតែស្គាល់ការធ្វើបែបនេះដើម្បីវឹកហាត់ខួរក្បាលរបស់អ្នកឲ្យមានការចងចាំប្រសើរឡើងវិញ3នៅពេលដែលអ្នកចងចាំរឿងអ្វីមួយតែបែរជានឹកមិនឃើញអ្នកមិនអាចប្រើការស្រមើស្រមៃដើម្បីចងចាំរឿងដែលអ្នកចង់ធ្វើនោះទេនៅពេលដែលអ្នកស្រមើស្រមៃកាន់តែមានគំនិតច្នៃប្រឌិតដោយឲ្យរឿងទាំងឡាយដែលអ្នកធ្វើតាក់ទងគ្នានោះអ្នកនឹងអាចកាន់តែចងចាំបានល្អ4អ្នកអាចធ្វើការចងចាំនៅពណ៌របស់សម្ភារៈទាំងឡាយដែលអ្នកប្រើប្រាស់ការព្យាយាមធ្វើបែបនេះនឹងធ្វើឲ្យការចងចាំរបស់អ្នកកាន់តែល្អ5ការដោះស្រាយរាល់ចំណោទដែលរៀងលំបាកបន្តិចនោះវាអាចនឹងជួយធ្វើឲ្យគោះបាររបស់អ្នកល្អប្រសើរឡើងវិញបាទអត្ថបទនេះពិតជាល្អប្រសើរណាស់បាទដើម្បីទទួលបាននូវចំណេះដឹងថ្មីថ្មីនិងព័ត៌មានថ្មីថ្មីសូម Subscribe និង Like ទាំងអស់គ្នាសូមអរគុណនិងជម្រាបលា